ថាក្រុមទាំងពីរបាទសម្រាប់ក្រេបទឹកតិចសិនបាទនៅក្នុងវគ្គទី2នេះគឺសម្រាប់3នាទីហើយខាងក្រោយនេះក៏ត្រៀមធ្វើការបដូរកីឡាករបាទមួយរូបទៀតចូលផងដែរគឺកីឡាករលេខ11អ៊ីសានអ៊ីសូឌីនបាទកុំភ្លេចបាទប្រិមិត្តទស្សនិកជនបាទក៏ដូចជាបងប្អូនគឺបាទល្ងាចនេះម៉ោង 6:30 នាទីកម្ពុជាបាទប្រកួតជាមួយនឹងកោះម៉ារីណាខាងជើងបាទនេះជាបាទរូបភាពយឺតជាកាត់តែតរបស់បាទខាងថៃបាទគឺតែតគឺទៅណាឆ្ងាយទេបាទធ្លាក់មកដល់ជើងបាទរបស់កីឡាករថៃល្អតែម្ដងបាទគ្រាប់ទី7នេះក្របមកក្របទៀតជាការសុទ្ធបញ្ចូលទីពេនយ៉ាងស្អាតតែម្ដងមកពីសំណាក់កីឡាករស៊ូប៉ាណាត់ស៊ូប៉ាណាត់ថ្ងៃនេះរកបាន4គ្រាប់បាទច្រើនមែនទែនបាទម្នាក់ឯងសុទ្ធបាន4គ្រាប ខាងប្រយនេះក៏ធ្វើការបដូរកីឡាករផងដែរបាទគឺកីឡាករលេខ3 Mohammad Haziq Hafizan បដូរចេញជំនួសវិញដល់កីឡាករបាទ Izan បាទ Aizuddin បាទ Aizuddin បាទបាល់គប់ទូចេញពីខាងក៏ក្រុមថៃបាទអៃសូឌិនបាទខ្សែប្រយុទ្ធដូការពារដាក់ប្រយុទ្ធខាងប្រួយនេះបាទចាំមើលអាចរកក្របបាល់សុទ្ធបញ្ចូលទីបានឬក៏អត់អាចបំបីពងមាន់បានឬក៏អត់ពីខាងប្រួយនេះឥឡូវបាល់ជាប់ជើងខាងថៃអូមកតិចតិចសិនរកគ្នាបាល់តាន់ឃើញទេក៏ចាក់មកឆ្ងាយឆ្ងាយតែត្រង់នេះក៏